ក្រុមម្ចាស់ផ្ទះសម្បាប្រេស៊ីលបានឡើងទៅកាន់វគ្គទី16ក្រុមចុងក្រោយបន្ទាប់ពីយកឈ្នះលើក្រុមខ្លាអាហ្វ្រិកកាមេរូនក្នុងលទ្ធផល4-1កាលាករណេម៉ាដែលបានចាដែលបានរកម្នាក់ឯងពីក្របក្នុង នៅនាទីទី17និងនាទីទី38ខណៈពេលពីក្របទៀតរបស់ប្រេស៊ីលគឺរកបានដោយកីឡាករហ្វ្រីតនៅនាទីទី41និងកីឡាករហ្វឺណាន់ដីញ៉ូនៅនាទីទី84ផងដែរចំណែកពីក្របរបស់កាមេរូនគឺរកបានដោយកីឡាករជូលម៉ាទីតដែលនៅនាទីទី26ចំណែកឯការប្រកួតមួយគូទៀតគឺមេស៊ីកូបានយកឈ្នះក្រូអាតក្នុងលទ្ធផល3-1 នៅតាំងទី1ក្រុមទាំងពីរមិនអាចបំបីកូមួនបានឡើយដោយរក្សាលទ្ធផល0-0ប៉ុន្តែនៅតាំងទី2នៅនាទីទី72មេសិកូរកបានលេខក្រមមុនកីឡាកររ៉ាហ្វាអែលម៉ាហ្កេសលេងបានបីនាទីប៉ុណ្ណោះអាន់ដ្រេចាដោយលេងបានបីនាទីប៉ុណ្ណោះអាន់ដ្រេកូដាដូរកបានលេខក្រមទៀតជួយឲ្យមេសិកូនាំមុខប្រូអាត2-0 លោកមករ៉ូនីទី38កីឡាករសាវីយេហឺណាន់ដេសរកគ្រាប់ទី3ឲ្យមេស៊ីកូប៉ុន្តែក្រុមក្រូអាតក៏អាចមានបោកបានមួយគ្រាប់វិញដោយកីឡាករអ៊ីវ៉ាន់ប៉រីសិកចាប់ការប្រកួតមេស៊ីកូឈ្នះក្រូអាត3-1យោងតាមការប្រកួតនេះចាស់យោងតាមការប្រកួតពីគូនេះប្រេស៊ីលនិងមេស៊ីកូចាប់ដៃគ្នាឡើងទៅវគ្គបន្តដោយបានប្រាំពីរពិន្ទុស្មើគ្នា ហើយប្រេស៊ីលឈរនៅលេខ1ដែលមានគ្រាប់សុទ្ធលើសពីមេស៊ីកូ2គ្រាប់ចំណែកឯមេស៊ីកូនិងកាមេរូនត្រូវហាលអាវចា៎នេះគឺជាព្រឹត្តិការណ៍វើលខាប់ចា៎ដោយប្រេស៊ីលបានចាប់ដៃមេស៊ីកូតែម្ដងចា៎គឺប្រេស៊ីលបានចាប់ដៃមេស៊ីកូឡើងទៅវគ្គបន្ទាប់ក្រោយឈ្នះការប្រកួតផងដែរចា៎ចា៎ទស្សនិកជនទីមិត្តរីចា៎នៅខណៈនេះព័ត៌មានកីឡាក៏បានបញ្ចប់ទៅហើយនឹងត្រឡប់មកវិញនៅព័ត៌មានសន្តិសុខសង្គម